មិនស្ដាប់ពាក្យម៉ែម៉ែតែងប្រាប់កូនថាបើកូនសាប់គប់មិត្តភ័ក្ដិចូលកូនមើលមនុស្សផងណាមនុស្សណាដែលយើងគួរសាប់គប់មនុស្សណាដែលយើងមិនគួរសាប់គប់គឺកូនកុំគប់រោគមិត្តពៀលមិត្តដែលដឹកនាំកូនឲ្យដល់នៅសេចក្តីវិនិច្ឆ័យមិត្តស្គាល់គ្នាតែពេលយើងមានលុយស្គាល់តែពេលផឹកស៊ីសប្បាយហឺហាមិត្តឃើញតែប្រយោជន៍ផ្ទាល់ខ្លួនមិត្តប្រភេទនេះកូនកុំយកខ្លួនបៀតឡើយម៉ែបានបន្តទូនមានរំលឹកកូនទៀតថាកូនកុំប្រមាថក្នុងជីវិតផ្លូវនេះនៅចិត្តក្បែរមាត់ជ្រោះចិញ្ចឹមជីវិតឲ្យបានរស់កូនត្រូវស្គាល់ជ្រោះឲ្យជាក់លាក់បើប្រមិត្តស្រីស្រានឹងលបាញ់ភ្នួនព្រមទាំងមិនខ្វល់នឹងធុរៈជាជ្រោះគ្រោះថ្នាក់ប្រកបជាជ្រោះជ្រៅមនរៈធ្លាក់បាក់កដំណើរជីវិតពិតលំបាកតែបានធូរស្រាកព្រោះធ្វើល្អផ្លូវអបាយមុខមិនត្រាច់ចរចេះភ័យខ្លាចក្រប្រឹងរៀនសូត្រតែកូនមួយចំនួនខ្លះមិនបានតាំងស្មារតីដើម្បីស្ដាប់ពាក្យសម្ដីរបស់ម៉ែទេកូនធុញនឹងពាក្យទូន្មានរបស់ម៉ែកូនតែងតែគិតថាម៉ែនិយាយច្រើននិយាយសាមដាក់កូនតែធៀបពិតពាក្យពេចន៍របស់ម៉ែគឺចង់ឲ្យកូនល្អចង់ឲ្យកូនដើរផ្លូវត្រូវតែកូនបែរជាប្រឆាំងនឹងម៉ែកូនដើរផ្លូវខុសប្រះចាកពាក្យទូន្មានប្រៀនប្រដៅរបស់ម៉ែកូនទៅសែបគប់ជាមួយនឹងមិត្តភ័ក្ដិមិនល្អពេលលាអវាសាដើរបង្ករឿងឥតឈប់ឈរកូនធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់ក្នុងសង្គមដែលជាហេតុធ្វើឲ្យម៉ែខ្មាស់អ្នកចិត្តខាងធ្វើឲ្យខូចឈ្មោះកិត្តិយសវង្សត្រកូលលទ្ធផលដែលកូនទទួលបានមកវិញគឺធ្វើឲ្យមនុស្សល្អល្អនៅក្នុងសង្គមគេស្អប់ខ្ពើមមិនចង់រាប់អានមិនហ៊ាននៅក្បែរមិនតែប៉ុណ្ណោះគេថែមទាំងពលទោសតេះដៀលដល់លោកឪពុកអ្នកម្ដាយទៀតផងថាមិនចេះទូលមានព្រៀនប្រដៅកូនបណ្ដោយតាមទំនឹងចិត្តកូនធ្វើឲ្យកូនខូចអស់តែតាមការពិតពុកម៉ែតែងតែទូលមានព្រៀនប្រដៅកូនណាស់គឺកូនទេតាដែលជាមនុស្សចលម៉ាស៊ីតមិនស្ដាប់ពាក្យទូលមានរបស់ឪពុកម្ដាយម៉ែតែងប្រាប់កូនអោបុត្រមាសស្ងួនកូនចាំពាក្យចាស់បើសែបគប់មិត្តត្រូវមើលឲ្យច្បាស់ព្រោះមិត្តច្រើនណាស់ដែលនាំកូនខុសកូនប្រុសមាសម្ដាយពាក្យពេចទាំងឡាយម្ដាយប្រាប់ដោយស្មោះកុំគប់មិត្តពៀលនាំកូនធ្លាក់ជ្រុះមិត្តពៀលទាំងនោះគ្រោះថ្នាក់ណាស់ថ្លៃតែកូនមិនស្ដាប់ពាក្យពេចម្ដាយប្រាប់រីរបសេចក្ដីកូនធុញនឹងម៉ែមិនតាំងស្មារតីស្ដាប់ពាក្យម្ដាយថ្លៃរៀបរាប់ប្រាប់កូនកូនធ្វើឲ្យម៉ែរងទុកឥតលហែស្ទើរតែស្លាប់ខ្លួនរូបម៉ែខកចិត្តត្បិតព្រោះតែកូនធ្វើបាបផ្ទួនផ្ទួនកូនសែបគប់ខុសគប់ពៀលពៀលនោមទៅរកខុសស្រីប្រុសចូលចាំគុំតាមចង់គប់ប្រាច់ប្រាច់នោមទៅរកត្រង់សិលល្អផូផង់ចង់ត្រឹមត្រូវសែបគប់បាបប្រមិតពិតនោមខ្លួនឲ្យខុសផ្ទួនផ្ទួនគេអាស្រ័យកំណើតជាមនុស្សក្រពេកកើ
កូនត្រូវស្ដាប់ឪទៅឈ្មោះល្អកូនកំពុងសប្បាយតែម្ដាយកំពុងរងទុក្ខភ្លើងពណ៌រាត្រីរស្មីចាំងចែងកូនឆ្លក់វងវេរក្រៃលែងងប់ងុលយកលុយអ្នកម្ដាយចាយវាយគ្មានសល់សប្បាយមិនខ្វល់ដល់ម្ដាយអ្នករកតាមក្លឹបរាត្រីប្រុសស្រីសប្បាយរមរែកក្អាកក្អាយតែម្ដាយវិយោរលពេលរាត្រីម្ដាយថ្លៃទុកសោកមិនឃើញកូនមកយប់ជ្រៅទៅហើយពេលកូនសប្បាយម្ដាយទុករិញរៃទឹកភ្នែករាល់ថ្ងៃព្រោះថ្លៃត្រានត្រើយប្រឹងប្រែងធ្វើការគ្មានពេលណាសប្បាយកូនមីម្ដាយអើយអាណិតម្ដាយផង